ស្វាគមន៍លោកអ្នកនៅក្នុងវគ្គព័ត៌មានសេដ្ឋកិច្ចអន្តរជាតិហើយសម្រាប់ព័ត៌មានជាដំបូងគឺយើងផ្ដោតទៅលើតម្លៃផ្ទះនៅឯសហរដ្ឋអាមេរិកនៅក្នុងត្រីមាសទី2នេះគឺកំណើននៃតម្លៃផ្ទះនៅឯសហរដ្ឋអាមេរិកគឺមានការថមថយចុះការស្ទង់មតិថ្មីមួយបានបង្ហាញថាកំណើនតម្លៃផ្ទះនៅក្នុងសហរដ្ឋអាមេរិកបានថមថយនៅក្នុងត្រីមាសទី2ហើយទីផ្សារផ្ទះសម្បែងនឹងមានសភាពជួញដូរកាន់តែខ្លាំងឡើងអត្រាការប្រាក់សម្រាប់កម្ចីទិញផ្ទះអាចនឹងកើនឡើងប៉ុន្តែតម្លៃផ្ទះក៏នឹងកើនឡើងផងដែរសន្ទុះតម្លៃនៅក្នុងក្រុមហ៊ុន S&P Casual បានបង្ហាញការកើនឡើង 2.2% ពីដើមត្រីមាសទី2នៅក្នុងទីក្រុងចំនួន22នេះជាផុសតាងមួយបង្ហាញថាទីផ្សារផ្ទះសម្បែងរបស់អាមេរិកកំពុងតែប្រសើរឡើងហើយកំណើនខ្លាំងជាងគេនោះគឺនៅរដ្ឋ San Francisco និង Las Vegas ជាមួយនឹងកំណើនជាមធ្យមជា 25% សម្រាប់ផ្ទះដូចគ្នាដែលត្រូវបានលក់កាលពីឆ្នាំទៅប៉ុន្តែលោកសាស្ត្រាចារ្យ Robert Schiller នៃសាកលវិទ្យាល័យ Yale បាននិយាយថាទិន្នន័យនេះខុសប្លែកពីស្ថានភាពជាក់ស្ដែងខណៈដែលទីផ្សារផ្ទះសម្បែងនាពេលបច្ចុប្បន្នកំពុងតែប្រែប្រួលយ៉ាងខ្លាំងជាមួយនឹងកំណើនអត្រាការប្រាក់សម្រាប់កម្ចីទិញផ្ទះជិត 4.6% អ្នកទិញអាចនឹងធ្លាក់ចំណាប់អារម្មណ៍ហើយកំណើនក៏នឹងធ្លាក់ចុះទៅវិញផងដែរចាស់ថ្មីនេះអាជ្ញាធរសហព័ន្ធរៀបចំដែនដីនិងនគររូបនីយកម្មរបស់ប្រទេសម៉ាឡេស៊ីដែលហៅកាត់ថា FELDA បានត្រៀមខ្លួនជាស្រេចដើម្បីផ្តល់សេវាកម្មប្រឹក្សាទៅនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងដែលយើងតាមការលើកឡើងរបស់លោក Mol Asa Abdul Samed បានឲ្យដឹងផងដែរថាតាមរយៈការឆ្លើយតបទៅកាន់លោកប្រធានាធិបតីយ៉ាគុលរបស់ប្រទេសអាហ្វ្រិកខាងត្បូងដែលបានចាប់អារម្មណ៍នឹងកោតសរសើរអំពីភាពជោគជ័យរបស់អាជ្ញាធរសហព័ន្ធរៀបចំដែនដីនិងនគររូបនីយកម្មរបស់ប្រទេសម៉ាឡេស៊ីដែលហៅកាត់ថា FELDA ដើម្បីរៀបចំឲ្យមានគ្រោងការគម្រោងអាជីវកម្មនេះក្នុងអំឡុងពេលទស្សនកិច្ចធុរកិច្ចរបស់លោកទៅកាន់ទីស្នាក់ការកណ្ដាលរបស់ប្រទេស FELDA នៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីលោកប្រធានាធិបតី Zuma បានកោតសរសើរថានេះគឺជាប្រទេសតែមួយគត់នៅលើពិភពលោកដែលទទួលបានជោគជ័យក្នុងការអភិវឌ្ឍគម្រោងអាជីវកម្មដូចជាមានតែមួយគត់ពោលគឺ FELDA នេះតែម្ដងភាពជឿជាក់នៃការអភិវឌ្ឍសមត្ថកិច្ចចាប់ពី57ឆ្នាំកន្លងមកនេះគឺត្រូវបានមើលឃើញថាប្រទេសម៉ាឡេស៊ីបានក្លាយទៅជាគំរូដ៏ពិសេសសម្រាប់ប្រទេសអាហ្វ្រិកខាងត្បូងចិនដល់ឡៃប្រទេសស្រីលង្កានិងប្រទេសបេឡារុសបានកំណត់វិស័យវិនិយោគទុនជាច្រើនដែលមានលក្ខណៈសមរម្យសម្រាប់ធ្វើការចាប់ផ្ដើមគម្រោងទ្វេភាគីតាមរយៈកិច្ចព្រមព្រៀងនេះត្រូវបានលើកយកមកពិភាក្សាធុរកិច្ចរវាងប្រធានាធិបតីម៉ាហាន់ដារ៉ាជាប្រាស៊ីនិងនាយករដ្ឋមន្ត្រីនៃប្រទេសបេឡារុសគឺលោកបណ្ឌិតមីហលមីនីកូវីក្នុងកិច្ចប្រជុំធុរកិច្ចនេះផងដែរប្រមុខដឹកនាំទាំងពីរបានប្រព្រឹត្តទៅនៅក្នុងប្រទេសបេឡារុសហើយអត្ថិភាពក្នុងការតភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចទ្វេភាគីទាំងពីរបានសម្រេចនឹងបង្កើតឲ្យមានរោងចក្រផលិតត្រាក់ទ័ររថយន្តដឹកទំនិញរោងចក្រឧស្សាហកម្មផលិតម៉ាស៊ីនរថយន្តនិងរថយន្តក្រុងជាដើមតាមរយៈកិច្ចព្រមព្រៀងក៏បានកំណត់ឲ្យបង្កើតរោងចក្រផលិតទឹកដោះគោផលិតផលសម្ព័ន្ធអាហារទារកនិងផលិតផលសម្រាប់កុមាររួមមានស្បែកជើងនិងគ្រឿងបរិក្ខារសុវត្ថិភាពជាដើមជាងនេះទៅទៀតភាគីស្រីលង្កាបានបន្ថែមទៀតថាលោកបានស្នើសុំឲ្យមានការពង្រីកនៃការអភិវឌ្ឍសារពើពន្ធបច្ចេកវិទ្យាធម្មពលវិស័យអប់រំនិងវប្បធម៌ជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រីបេឡារុសបានថ្លែងថាដោយមានការបង្កើតក្រុមរួមភាគទុននៅក្នុងប្រទេសស្រីលង្កាមិនត្រឹមតែត្រូវបានទទួលនៅការផ្គត់ផ្គង់លក់នៅក្នុងប្រទេសរបស់ខ្លួនប៉ុណ្ណោះទេប៉ុន្តែវាអាចត្រូវបាននាំចេញដើម្បីចែកចាយបន្តទៅនៅក្នុងតំបន់ផងដែរចារីឯអាជ្ញាធរថៃបានកំណត់នៅអត្តសញ្ញាណរបស់បុគ្គលចំនួន5រូបតាមរយៈដីកាចាប់ខ្លួនសម្រាប់មេខ្យល់ដែលដឹកនាំប្រជាកសិករប្រឆាំងតវ៉ាទៅនឹងតម្លៃកៅស៊ូដោយសារតែតម្លៃជ័រកៅស៊ូមានការប្រែប្រួលខ្លាំងជាហេតុធ្វើឲ្យប្រជាកសិករនៅទូទាំងប្រទេសធ្វើការតវ៉ាដើម្បីជំនួយអន្តរាគមន៍ពីរដ្ឋាភិបាលភាគច្រើននៃក្រុមកសិករគ្រោងនឹងធ្វើការបិទផ្លូវសំខាន់មិនឲ្យមានចរាចរណ៍នៅថ្ងៃទី3ខែកញ្ញាខាងមុខនេះប៉ុន្តែប្រជាពលរដ្ឋនៅក្នុងខេត្តនគរស៊ីថាមារ៉ាត់បានតវ៉ាជាច្រើនថ្ងៃមកហើយសវនាការដ៏ពិសេសមួយរបស់សាលាដំបូងត្រូវបានធ្វើឡើងដើម្បីពិចារណាតាមសំណើរបស់ប៉ូលីសហើយក្រុមអ្នកតវ៉ាបានយករថយន្តមកចតស្កាត់តាមដងវិថីនិងរថយន្តដឹកទំនិញរាំងខ្ទប់ផ្លូវរថភ្លើងនៅក្នុងនោះទន្ទឹមនឹងនេះដែរសមាគមកៅស៊ូរបស់កសិករនៅក្នុងខេត្តសាទូនបានក្លាយទៅជាក្រុមចុងក្រោយបំផុតដើម្បីប្រកាសអំពីផែនការរបស់ពួកគេនៅក្នុងការធ្វើបាតកម្មប្រសិនបើរដ្ឋាភិបាលបរាជ័យក្នុងការចាត់វិធានការលើបញ្ហានេះដែលយើងតាមការលើកឡើងរបស់សមាជិកសមាគម
ចាំនិនម៉ាក់រុងក៏បានបដិសេធពាក្យបណ្ដឹងរបស់រដ្ឋាភិបាលដែលបានថាតវ៉ារបស់កសិករផលិតកៅស៊ូគឺជារឿងនយោបាយនិងជាជំរុញលើកទឹកចិត្តពីសំណាក់បកប្រឆាំងខណៈដែលកំពុងតែមានការតវ៉ាដែលចោទថាជាការលើកទឹកចិត្តខាងនយោបាយរដ្ឋាភិបាលបានលើកផែនការក្នុងការចំណាយលើគម្រោង 25,000 លានបាតដើម្បីផ្ដល់ជូនដល់ក្រុមអ្នកតវ៉ានេះរីឯខុទ្ទកាល័យរបស់លោកស្រីនាយករដ្ឋមន្ត្រីថៃនឹងត្រូវបានរំពឹងថានឹងពិចារណាលើផែនការខាងលើនេះនៅថ្ងៃទី 3 ខែកញ្ញាខាងមុខនេះតែម្ដងចាត់ថ្មីនេះក្រសួងការបរទេសរបស់ថៃបានរកឃើញនៅស្លាកសញ្ញាទឹកតការជាច្រើនជាង500សន្លឹកត្រូវបានបាត់ពីស្ថានកុងស៊ុលថៃនៅក្នុងប្រទេសឡាវកាលពីសប្តាហ៍មុនក្រសួងបានបង្ហាញថាមានស្លាកសម្រាប់បិទលើទិដ្ឋាការចំនួន300ដែលបានបាត់ពីស្ថានទូតថៃនៅក្នុងប្រទេសម៉ាឡេស៊ីហើយកាលពីថ្ងៃច័ន្ទក្រសួងបានបង្ហាញថាមានទិដ្ឋាការចំនួន 2000 បន្ថែមទៀតដែលបានបាត់ពីស្ថានទូតថៃដែលយើងតាមការលើកឡើងរបស់លោកណាថាវុឌ្ឍអនុប្រធានលេខាធិការអចិន្ត្រៃយ៍នៃក្រសួងការបរទេសបានថ្លែងថាក្រសួងគ្រាន់តែបានដឹងថាស្លាកទិដ្ឋាការចំនួន500នាក់ដែលបានបាត់នៅក្នុងឆ្នាំ2011បន្ទាប់ពីត្រូវបានដឹងថាផ្លូវការដែលមានការជួយអន្តរាគមន៍ពីមន្ត្រីអន្តរប្រវេសន៍របស់ខេត្តមុងដាហាន់ដើម្បីចាប់អ្នកដែលប្រើប្រាស់ទិដ្ឋាការមិនត្រឹមត្រូវយ៉ាងហោចណាស់មានជនសង្ស័យចំនួន14នាក់ត្រូវបានចាប់ខ្លួនស្របពេលដែលពួកគេបាននឹងកំពុងព្យាយាមចូលទៅក្នុងប្រទេសថៃពីប្រទេសម៉ាឡេស៊ីជាមួយនឹងលេខរៀងដែលបានលុបចោលចាយើងងាកទៅចាប់អារម្មណ៍អំពីវិស័យឧស្សាហកម្មយានយន្តរបស់ប្រទេសបារាំងឯនោះវិញគឺក្រុមហ៊ុនផលិតរថយន្ត Peugeot របស់បារាំងកំពុងសង្ឃឹមថារថយន្ត model ថ្មីរបស់ខ្លួនអាចនឹងទាក់ទាញអតិថិជនច្រើនជាងការរំពឹងទុកក្រុមហ៊ុនផលិតរថយន្តបារាំង Peugeot កំពុងសង្ឃឹមថា model ថ្មីខ្នាតមធ្យមនឹងមានទ្វារក្រោយរបស់ខ្លួននឹងអាចនាំមកនូវការប្រសើរឡើងវិញចាក់ផុតពីស្ថានភាពធ្លាក់ចុះដែលអូសបន្លាយអស់រយៈពេលជាយូរមកហើយក្រុមហ៊ុននេះក៏ដូចជាក្រុមហ៊ុនអឺរ៉ុបដទៃទៀតដែរកំពុងតែប្រវេប្រវាងើបចេញពីការធ្លាក់ចុះរាប់ឆ្នាំពីព្រោះអតិថិជននៅតែបន្តប្រើប្រាស់រថយន្តចាស់របស់ពួកគេនៅចំពេលដែលមានអត្រាការងារធ្វើខ្ពស់និងដំណើរសេដ្ឋកិច្ចថយក្រោយនៅក្នុងប្រទេសជាច្រើននាយកប្រតិបត្តិនៃក្រុមហ៊ុន Peugeot Maxime Picat បាននិយាយថាការធ្លាក់ចុះនៃតម្រូវការកំពុងតែថមថយហើយឆមាសទី2នៃឆ្នាំនេះនឹងមានការប្រសើរឡើងវិញខ្លះការលក់រថយន្តនៅក្នុងសហគមន៍អឺរ៉ុបបានធ្លាក់ចុះអស់ 6.6% នៅក្នុងឆមាសទី1នៃឆ្នាំនេះបើធៀបនឹងឆ្នាំ2012លោក Maxime Picat បានបន្តថាដើម្បីទទួលបានកំណើនវិញក្រុមហ៊ុនបានចាត់វិធានការជាច្រើនដូចជាការបង្កើតផលិតផលថ្មីនិងការកាត់បន្ថយចំណាយដែលរួមទាំងការបិទរោងចក្រផងដែរចារីឯប្រទេសចិនឯនោះវិញបានចុះកិច្ចព្រមព្រៀងទ្វេពហុភាគីស្ដីអំពីជំនួយរដ្ឋបាលទៅវិញទៅមកទាក់ទងទៅនឹងបញ្ហាពន្ធប្រទេសចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពហុភាគីស្ដីអំពីជំនួយរដ្ឋបាលទៅវិញទៅមកទាក់ទងនឹងបញ្ហាពន្ធដើម្បីចូលរួមជាសកលក្នុងការប្រយុទ្ធប្រឆាំងការបញ្ជាពន្ធនិងការបន្ថយពន្ធកិច្ចព្រមព្រៀងនេះត្រូវបានបង្កើតឡើងក្នុងឆ្នាំ1988ដោយអង្គការកិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចនិងក្រុមប្រឹក្សាអឺរ៉ុបដោយផ្ដោតជាពិសេសទៅលើកិច្ចការពារកុំឲ្យមានការគេចពន្ធនិងការបន្ថយពន្ធលោកគង់ស៊ូយីងប្រធាននាយកដ្ឋានពន្ធអន្តរជាតិរបស់ប្រទេសចិនបាននិយាយថាប្រទេសចិនអាចធានាបាននូវផលប្រយោជន៍ដែលបានមកពីពន្ធប្រសិនបើក្រុមហ៊ុនបរទេសទទួលយកកិច្ចព្រមព្រៀងនេះលោកបានបន្តថាកាលពីឆ្នាំទៅប្រទេសចិនប្រមូលពន្ធបានជាង 163.4 លានដុល្លារអាមេរិកតាមរយៈប្រព័ន្ធទ្វេភាគីហើយប្រព័ន្ធប្រឆាំងនឹងការបន្ថយពន្ធប្រមូលប្រាក់បាន 5.65 លានដុល្លារអាមេរិកបន្ថែមទៀតលោកសាស្ត្រាចារ្យហេយ៉ាងនៅផ្នែកពន្ធនៃសាកលវិទ្យាល័យហិរញ្ញវត្ថុនិងសេដ្ឋកិច្ចរបស់ប្រទេសចិនបាននិយាយថាកិច្ចព្រមព្រៀងនេះនឹងជួយឲ្យប្រទេសចិនទទួលបានព័ត៌មានទាក់ទងនឹងពន្ធពីបរទេសហើយនឹងធានាផលប្រយោជន៍ដែលបានមកពីពន្ធរបស់ខ្លួនផងដែរចាស់តាក់ទងទៅនឹងប្រទេសចិននេះដែរក្រុមហ៊ុនឧស្សាហកម្មសំខាន់របស់ប្រទេសចិនទទួលបានកំណើន11កណ្ដាប់សញ្ញា 6% បន្ថែមទៀតនៅត្រឹមខែកក្កដានេះក្រុមហ៊ុនឧស្សាហកម្មសំខាន់របស់ប្រទេសចិនទទួលបានកំណើន 11.6% នៅក្នុងខែកក្កដាជាការកើនឡើងយ៉ាងលឿនពីខែមិថុនាដែលមានតែ 6.3% តែប៉ុណ្ណោះយោងតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យស្ថិតិជាតិរបស់ប្រទេសចិនបានឲ្យដឹងថាប្រាក់ចំណូលពីបណ្ដាក្រុមហ៊ុនឧស្សាហកម្មជាច្រើនដែលមានចំណូលប្រចាំឆ្នាំលើសពី20លានយួនបានឡើងដល់ជាង419លានយួនហើយកាលពីខែកក្កដាក្នុងរយៈពេល7ខែដំបូងនៃឆ្នាំនេះប្រាក់ចំណូលសរុបរបស់ពួកគេបានកើនឡើងចំនួន 11.1% ដល់3សែនកោតយួន
ក្នុងចំណោមឧស្សាហកម្មចំនួន41កន្លែងដែលត្រូវបានស្ទង់មតិឧស្សាហកម្មចំនួន27បានបង្ហាញកំណើនប្រាក់ចំណូលប្រចាំឆ្នាំក្នុងអំឡុងពីខែមករាដល់ខែកក្កដាខណៈដែលឧស្សាហកម្ម11ផ្សេងទៀតបានបង្ហាញពីការធ្លាក់ចុះយោងតាមទិន្នន័យពី HSBC សម្រាប់វិស័យផលិតកម្មរបស់ប្រទេសចិនបានឲ្យដឹងថាសន្ទុះគ្រប់គ្រងការបញ្ជាទិញឡើងដល់ 50.1% នៅក្នុងខែសីហាជាកម្រិតខ្ពស់បំផុតក្នុងរយៈពេល4ខែកន្លងមកនេះចារីឯព័ត៌មានសេដ្ឋកិច្ចអន្តរជាតិចុងក្រោយនេះយើងងាកទៅចាប់អារម្មណ៍នាពេលថ្មីនេះនៅស្ថានភាពសេដ្ឋកិច្ចក្នុងតំបន់ចៃប្រាក់អឺរ៉ូកំពុងតែមានកំណើនឡើងវិញបន្ទាប់ពីជាប់ផុងក្នុងដំណើរថយក្រោយដ៏យូរមិនដែលធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រសេដ្ឋកិច្ចតំបន់ចៃប្រាក់អឺរ៉ូនៅទីបញ្ចប់កំពុងតែចាប់ផ្ដើមមានកំណើនឡើងវិញហើយយោងតាមតួលេខដែលចេញពីគណៈកម្មការអឺរ៉ុបនាពេលថ្មីនេះបានឲ្យដឹងថាទំនុកចិត្តអ្នកប្រើប្រាស់ក្នុងតំបន់ចៃប្រាក់អឺរ៉ូបានកើនឡើងនៅក្នុងខែសីហានេះសូចនាករទំនុកចិត្តអ្នកប្រើប្រាស់បានប្រសើរឡើងវិញគួរឲ្យចាប់អារម្មណ៍នៅក្នុងតំបន់ចៃប្រាក់អឺរ៉ូពីដក 17.4 នៅក្នុងខែកក្កដាមកនៅត្រឹមដក 15.6 វិញនៅក្នុងខែសីហានេះសេវិទូជាន់ខ្ពស់នៃវិទ្យាស្ថានហិរញ្ញវត្ថុសកល ING បាននិយាយថាតំបន់ចៃប្រាក់អឺរ៉ូជារួមពិតជាបានចាក់ផុតពីដំណើរថយក្រោយហើយប៉ុន្តែការប្រសើរឡើងវិញនេះនឹងមិនស្មើគ្នាទេនៅក្នុងប្រទេសបែលហ្សិកទំនុកចិត្តអាជីវកម្មបានកើនឡើងដល់កម្រិតខ្ពស់បំផុតក្នុងរយៈពេល18ខែកន្លងមកនេះជាទិន្នន័យស្រដៀងគ្នាដែរចំពោះប្រទេសផ្សេងទៀតនៅក្នុងតំបន់ចៃប្រាក់អឺរ៉ូជាបន្តពីលោកអ្នកបានតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាបន្តលោកអ្នកនឹងបានតាមដានទស្សនានៅវគ្គសន្ទនាសេដ្ឋកិច្ចហើយនៅពេលនេះនាងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិន